សួស្តីបងប្អូនបាទនេះថ្ងៃចូលឆ្នាំថ្ងៃទី13បងប្អូនសូមអញបងប្អូនសូមអញអឺអឺនេះអានេះលេងជាមួយអ្នកដែលថាអត់បានទៅស្រុកថ្ងៃទី13បងប្អូននេះគឺនៅកន្លែងនេះមនុស្សច្រើនដែរបងជិត100អ្នកដែរប៉ុន្តែអានេះប្រមូលមកអស់សវណ្ណាបងប្អូនដែលថាអត់បានទៅផ្ទះបងប្អូននេះគឺប្រមូលមកអស់ហើយនេះអានេះថ្ងៃទី13សូមអញបងប្អូននេះអានេះលេងពេលថ្ងៃបងប្អូនពេលល្ងាចអឺញ៉ាំបានថតដែរពេលល្ងាចបងប្អូនព្រោះពេលល្ងាចគេ អត់តាម អឺហូណាបាទមេគេនាំយើងអឺឡើងឡានទៅលេងលេងទឹកបងប្អូនដល់ឡាក់បាំងបងប្អូនបាទហ្នឹងបានថតបងប្អូនព្រោះគេលេងជះទឹកបងប្អូនគឺកាន់ទូរស័ព្ទលេងអាកាសខ្លាចត្រូវទឹកបងប្អូនអានេះលេងគ្នាឯងគឺលេងអត់ជះទឹកទេបងលេងគេប៉ាតម្សៅធម្មតាបងប្អូនបាទថ្ងៃទីថ្ងៃទី14បងប្អូនទី14ថ្ងៃទី14ប៉ុន្តែអត់ទាន់បានចាប់ដើមទេគឺល្ងាចបងប្អូនព្រោះថ្ងៃនេះរៀងក្តៅបងប្អូនសមមិញសតុំបងប្អូនថ្ងៃនេះក្តៅបងប្អូន វាអត់ទាន់ចាប់ដើមទេតែល្ងាចបានគេលេងបងប្អូន